ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាវល់មកតាមដានព័ត៌មានថ្មីៗក្តៅៗផងដែរតកតងនឹងលោកជាដេវីតបាទឥឡូវនេះគឺក៏ការ៉ាស់ឡានម្ចាស់ការ៉ាស់ឡានលោកជាដេវីតបានចេញមុខបកស្រាយហើយបាទអញ្ញនោះនាំគ្នាថាឲ្យបាទលោកជាដេវីតឡើងឆ្អែតចុងក្រោយទើបដឹងថាមូលហេតុដែលលោកបិទស្កុតរថយន្តព្រោះតែត្រូវបំពេញការងារមួយនេះសោះបាទការងារអ្វីតើកុំឲ្យខាប់ពីយូរសូមបងប្អូនតាមដានព័ត៌មាននេះជាមួយខ្ញុំទាំងអស់គ្នា នៅមុននេះបន្តិចថៅកែបាទហាងលក់រថយន្តបាទបានចេញវីដេអូទី2និយាយអំពីរថយន្តរ៉យរ៉យបាទដែលលោកជាដេវីតដែលត្រូវគេបានចោទប្រកាន់ថាជារថយន្ត2ផ្លាកលេខតែមួយជារថយន្តគិចពុនបាទហើយបានបិទស្កុតដោយខុសច្បាប់បាទខុសច្បាប់ទៀតបងប្អូនបាទយ៉ាងណាតាមការបកស្រាយនិងបញ្ជាក់ពីថៅកែហាងលក់រថយន្ត បាទគឺនេះគឺជាមុខថៅកែដែលគាត់ចេញមុខបកស្រាយផងដែរបានលើកឡើងថាបងប្អូនគួរណាសរសើរនឹងអាណិតដល់លោកជាដេវីតព្រោះបាទលោកបានទៅរកបាទផ្លូវធម៌និងបាទលេចថាទៅផ្លូវបន់ហើយព្រោះតែបញ្ហាជាច្រើនកើតឡើងនៅក្នុងជីវិតរបស់គាត់បាទអញ្ចឹងគឺគាត់ទៅបួសរយៈពេល1ខែបងប្អូនបាទគឺយើងដឹងច្បាស់ហើយ គឺគាត់ចង់នៅកន្លែងស្ងប់ស្ងាត់ផងដែរបាទក្នុងនោះបាទថៃកែហាងលក់រថយន្តក៏បានបញ្ជាក់ថែមបន្ថែមថារថយន្តរយរយរបស់បាទលោកជាដេវីតគឺជារថយន្តមានបាទពណ៌សពីដើមមកហើយបាទក៏ដែលថាគាត់យកឡានហ្នឹងគឺទៅបិទស្កុតផងដែរបាទគឺជាបណ្ដោះអាសន្នតែប៉ុណ្ណោះនឹងគ្រាន់បាទនឹង បាទសូមអរគុណច្រើននឹងដើម្បីគ្រាន់តែបំពេញបាទការងារថតវីដេអូចម្រៀងបាទតែប៉ុណ្ណោះបាទលោកគ្មានបំណងនឹងបិទរហូតឡើយបាទដូច្នេះហើយសូមបងប្អូនយល់គុំយល់ច្រឡំបាទនេះគឺរូបភាពដែលឡានរបស់គាត់បាទបកវិញហើយបងប្អូនបាទបកពណ៌សចង់បកពណ៌ខ្មៅចេញបាទយកពណ៌សវិញហើយបងប្អូនបាទចឹងសូមបងប្អូនគុំយល់ច្រឡំអីទៀតបាទគឺគាត់បកស្រាយអស់ហើយ បាទអូខេអរគុណច្រើនបងប្អូនទាំងអស់គ្នាព័ត៌មាននេះមានតែប៉ុណ្្នឹងទេអូខេអរគុណច្រើនបងប្អូនទាំងអស់គ្នាដែលបានចុចទស្សនាព័ត៌មាននេះជួបគ្នាព័ត៌មានជាបន្តបន្ទាប់ទៀតបាយបាយ